បាទសួស្តីបងប្អូនអរគ្នាបាទនេះគឺជាផ្សារផលិតផលខ្មែររបស់យើងមានឈ្មោះថាភូមិមួយផលិតផលមួយខេត្តសៀមរាបរបស់យើងបាទហើយឡែកឥឡូវនេះកម្ពុជារបស់យើងគឺខិតខំប្រឹងប្រែងផ្សព្វផ្សាយនៅផលខ្មែររបស់យើងចាប់តាំងពីពេលនេះទៅយើងមានតែផលិតផលខ្មែរយើងក្នុងស្រុកប៉ុណ្ណឹងដែលផលិតបាទដូច្នេះក៏សូមរកជាបងប្អូនទាំងអស់ជួយចូលរួមគ្រប់គ្រងផលិតផលខ្មែររបស់យើងបាទផ្សារផលិតផលខ្មែររបស់យើងនេះគឺមានទីតាំងនៅផ្លូវ60បងប្អូនចង់ថាតើផ្សារផលិតផលខ្មែររបស់យើងមានលក់អីគេខ្លះហើយមានរបស់អីខ្លះអាចចេញចូលរួមបានបងទស្សនាដល់រីករាយបាទយកថ្ងៃបាននេះបាទនេះគឺជាសកម្មភាពបងប្អូនជាប្រដ្ឋខ្មែរយើងទាំងអស់ដែលគាត់អញ្ជើញមកចូលរួមបាទទស្សនានិងមើលបាទ នឹងចង់ស្គាល់លំផលិតផលខ្មែររបស់យើងនៅក្នុងសត្វផលខ្មែរពុមួយផលិតផលមួយរបស់យើងបាទអញ្ចឹងមកបងប្អូនចង់ថាតើវាមានលទ្ធផលគេខ្លះបងប្អូនអាចមកចូលរួមទស្សនាដោយសេរីរបស់នេះឲ្យគាត់ថ្លៃបាទខ្មែរយើងមានលទ្ធផលច្រើនបងប្អូនមានគិតមកគ្រប់ម៉ាកម្ដងបាទបាទនេះជាកខ្មែររបស់យើងបងប្អូននេះផលិតផលខ្មែរយើងច្រើនណាស់បាទស្រូវញ៉ាំងអំ ដែលមានការច្រកវិកខ្ចប់បាទអត់ត្រឹមត្រូវហើយគឺក៏សុខភាពបងប្អូនមានច្រើនណាស់ឥឡូវនេះខ្មែរយើងចាប់ផ្ដើមមានសក្តានុពលឡើងវិញណាបងប្អូនហើយសូមបាទពីក្លឹបបាទបងប្អូនមេត្តាចូលរួមគ្រប់គ្រងខ្មែរបានច្រើនបើជាការលើកទឹកចិត្តដល់បងប្អូនដែលជាអាជីវករដូចជាអ្នកផលិតដែលគាត់ព្យាយាមអត់ធ្វើជាហើយបងប្អូនអាចមើលបាន ឥឡូវនេះទៅកមកយើងច្រើនមែនទែនលេងកំពុងតែដើរចូលទៅក្នុងដើម្បីបង្ហាញក្នុងថែមបាទនេះគឺជាទឹកឃ្មុំខ្មែរសុទ្ធបាទសាប៊ូដែលផលិតពីទឹកឃ្មុំខ្មែរយើងសុទ្ធបងប្អូននេះគឺមានច្រើនមែនទែនបងប្អូនបាទយើងគិតថាឥឡូវនេះខ្មែរយើងបាទមិនជំនួសអត់ដូចគេថាទេខ្មែរយើងគឺជាមនុស្សដែលមានភាពក្លាហានបាទជាមនុស្សដែលមានលទ្ធភាពក្នុងការផលិតអ្វីដែលជាផលិតផលរបស់ខ្មែរយើងទោះបីជាគ្មានសិទ្ធិដទៃទៀតក៏យើងអាចរស់បានបងប្អូនទេនេះរបស់ខ្មែរយើងច្រើនមែនទែនបងប្អូនច្រើនណាស់ឃើញថាទឹកឃ្មុំយើងអាចផលិតបានជាច្រើនប្រភេទបាទអាចជាទឹកឃ្មុំអាចជាសាប៊ូអាចជាអីផ្សេងហើយក៏អាចជាភេសជ្ជៈដែរបងប្អូនបាទនិយាយ មកគេបើកមិនគេរឹមមិន ហើយយើងច្រើនមែនទែនតែគឺថាវាច្រើនបងប្អូនដល់ខ្មែរយើងមានការសម្ពោធជាច្រើនហើយយើងមានជាទឹកឃ្មុំបាទបាទមួយកែវចំនួន12000បាទតែផលិតចេញពីទឹកឃ្មុំខ្មែរយើងបងប្អូនបាទ អើយគេដើរតែមកអត់ កន្លែងកែច្នៃដែរបងប្អូនបាទកែច្នៃបងប្អូនបាទរបស់ខ្មែរយើងក្នុងស្រុកចឹងហើយយើងអាចបងប្អូនមានទស្សនវិជ្ជារបស់ជីវករកំពុងតែដាក់លក់របស់ខ្មែរយើងច្រើនមែនទែនបាទបងចំណាតាមលទ្ធផលខ្មែរយើងមិនគេគេអាចជេរបានបងនេះឥឡូវមានត្រីងៀតត្រីច្រើនបងប្អូនមានត្រីងៀតច្រកបាទច្រើនមែនទែនបងប្អូននេះឃើញតែច្រើនមែនទែនបាទនេះគឺក្បជិតយីងិនបាទនៅរបស់ខ្មែររបស់យើងនេះគឺកន្លែងឃើញបាននេះសុខភាពខ្មែររបស់យើងច្រើនមែនទែនបងទៅនេះខ្មែរយើងមានលទ្ធផលច្រើនណាស់ដូច្នេះហើយបងប្អូនទាំងអស់មានការយកច្រឡំបាទច្រើនមែនទែនច្រើនមែនទែនបងប្អូនគាត់ពួកវិស័យខ្មែរបងប្អូនល្អមែនទែនតែស្អាតហើយល្អហើយមានអនាម័យអូខ្មែរយើងមិនអត់បាក់ទេចំណីអាហារហូបចុកមានគ្រប់គ្រាន់ដូច្នេះហើយក៏សូមគ្រប់ជ័យជួយចូលរួមដើម្បីគ្រប់គ្រងលើរបស់ខ្មែរយើងអស់គ្នាហើយនេះគឺជាបន្លែស្រស់ស្រស់របស់ខ្មែរយើងតែកូនខ្មែររបស់យើងកសិករខ្មែររបស់យើងគាត់ដាំយកមកលក់ដើម្បីបណ្ដាក់នៅក្នុងផ្សារផលិតផលខ្មែររបស់យើងចឹងបងប្អូនអាចនេះមកជួយទិញយកទៅធ្វើជាម្ហូបអាហារក៏ដូចជាបាទធ្វើជាអាហារផ្សេងៗដែលបងប្អូនចង់បានជាផ្សេងៗគេបាទគឺវាក្របខ្មែរគាត់ក្របខ្មែររបស់យើងល្អណាស់ ម៉ែអូនម៉ែ ទាល់បាទដល់បងប្អូនជាកសិករហើយគឺជាបន្លែធម្មជាតិស្រស់ស្រស់ល្អល្អមែនទែនបាទឃើញថានេះសកម្មភាពហើយយើងកំពុងតែគ្រប់គ្រងរំទិញលផលខ្មែររបស់យើងពិសេសគឺបន្លែស្រុករបស់យើងគឺល្អមែនទែនបងនេះបន្លែធម្មជាតិបងនេះគឺល្អមែនទែននេះនេះគឺបន្លែធម្មជាតិណាបងប្អូនបាទបន្លែធម្មជាតិហ្នឹងគេហៅថាលក់សាច់បងប្អូនបាទនេះអានេះយើងអាចញ៉ាំបាទគ្រប់បែបយ៉ាងបានទាំងអស់បាទតាមចំណូលចិត្តរបស់យើងរៀងខ្លួនបាទចឹងបងប្អូនចំណងថាលទ្ធផលខ្មែរយើងមានស្អីគេខ្លះអញទេមកបានខ្ញុំក៏ទៅធ្វើការថតដើម្បីឲ្យបានគឺបានពិតពិតបាទពីផ្សារលទ្ធផលខ្មែររបស់យើងដូច្នេះសូមអរគុណសូមអរជឿចូលរួមអរគ្នាដើម្បីគ្រប់គ្រងអ្វីដែលយើងចឹងយើងបន្តឡើងទៀតតើនេះគឺជាទឹកសណ្ដែកទឹកសណ្ដែកសផ្សេងទៅខ្ញុំបាទនេះលទ្ធផលខ្មែរយើងមានត្រាស់ផលខែសាស្ប្រប់ដែលធ្វើពីសណ្ដែកកូនខ្មែរផ្ទាល់ឆ្នៃបងប្អូនអត់ឯងជ័យមានស្ក្រាប់សូមទីស្ក្រាប់ធម្មជាតិ MTO បាទនេះគឺទីទីផ្លេតដែលជារបស់ខ្មែរយើងគាត់នេះហើយទឹកដីព្រៃខ្មែរដែលទឹកដីខ្មែរស្អាតគាត់បើសិនជាបងប្អូនចង់ចូលរួមចង់ដល់តើទៅបងមកយើងឲ្យយើងអាចចូលរួមតាមតាមគ្នាបាទល្អមែនទែនល្អមែនទែន បាទចឹងតែគាត់អាចមើលបាននេះជាទូរស័ព្ទយ៉ាងគាត់ដែលអាចចេញមកចូលរួមអានេះគឺស្តុងទឹកចិត្តស្ដាយជាងនៅក្នុងជីវិតយើងកំពុងតែគ្រប់គ្រងដើម្បីដល់យើងស្ដាយខ្មែររបស់យើងយើងអាចទៅជាស្ដាយភាពផ្សេងបាទនេះគឺមានការគ្រប់គ្រងខ្លាំងតែឥឡូវបងប្អូនខ្មែរយើងគាត់ជិះមកច្រើនទេបាទនេះគឺចេញតាមបារបស់ខ្មែរយើងបងប្អូនបាទគឺគេយកមកផលិតជាថ្នាំម្សៅបាទជាបាលនិងកែរោគផ្សេងបាទកម្មករដល់អាហារបាទផ្សេងៗក៏ដូចជាការជំនួយដល់ជំងឺវិពះរបស់គ្នានេះគេថាបាទដាក់ថានេះបាទឬពះនឹងវិញយើងអាចមានបានទៅរបស់យើងឲ្យទៅតាមម្សៅជាញ៉ាំបារបស់យើងយើងយកមកផលិតធ្វើជាថ្នាំដើម្បីបាទរៀបចំបាទឲ្យបងប្អូនអស់អាចទៅព្យាបាលដើម្បីឲ្យបាទកាត់បន្ថយនៅជំងឺផ្សេងៗជាដើមតែទៅនឹងគឺជារបស់ខ្មែរយើងស្រស់ស្រស់តែថាបាយមាន់នេះអាចនេះណាំបាបងប្អូនងាយស្រួលចំណាំបងប្អូនបាទបាទអឺ ហើយនេះគឺជាផលផ្លែយើងទឹកត្រីរបស់ខ្មែរបងប្អូនដែលគ្រប់បានសិក្សាបងប្អូនដឹងថាតើថ្ងៃនេះយ៉ាងណាអាចចូលរួមសាកបងជាយកទៅប្រើប្រាស់សាកបងតើរបស់ខ្មែរយើងល្អយ៉ាងណាហើយនេះរបស់ខ្មែរយើងនៅនេះគេមកគេក្រជាតទៅគេថាល្អមែនទេឥឡូវនេះបងជាបងទៅការភ្លុកបាទឆ្ងាញ់មែនទេ យើងខ្លាញ់មែនទែនឃើញថាល្អតែជាអឺអាចនឹងទទួលបានឃើញថាល្អមែនទែនហើយសិប្បកម្មបាទគិសិប្បកម្មកំសុំកំពុងកាច់ណៃត្រីស្រស់នេះគេឃើញនៅភ្នំក្រោមយើងបងប្អូននេះគេ ពេលនេះសិនេះខាងនេះរបស់យើងបងប្អូនបាទគាត់នៅភ្នំក្រោមភ្នំសៀមរាបស្រុកភ្នំសៀមរាបបងប្អូនដែលគាត់បានដាក់តាំងលម្អលក់នៅ សារផលិតផលខ្មែររបស់យើងគេឃើញហើយជាសិបយើងក៏មានផលិតផលច្រើនមែនទែនហើយក៏ប៉ុនប្រសពក្នុងការកែច្នៃអានេះសិប្បកម្មសូត្រទឹកគៀងបាទនេះគឺស្រុកខ្មែរយើងគាត់ហើយហើយចង់ដឹងថាល្អប្រាយហើយណាអាចមានបានមានតែគូអបគួរពិសេសបាទបងប្អូនចង់ដឹងថាល្អប្រាំល្អប្រាយអាចជួយជាវយើងគាត់នេះតាមរបស់យើងក៏បានជួយដល់ហើយបាទគាត់បានជួយចូលរួមក្នុងការធ្វើលទ្ធផលរបស់យើងតែធ្វើការផលិតឲ្យបងប្អូនគាត់ផងបាទគឺថាល្អមែនទេថាល្អមែនទេសិច អូខេអឺវាសកម្មភាពដំកំពុងតែធ្វើការល្អបងនេះសកម្មភាពបងធ្វើសម្រាប់ហើយគាត់តាមលោកតាមជាចូលរួមដល់ការស្នា យើងក៏បានចូលរួមការទស្សនាស្ដប់វិកលរបស់របស់ខ្មែរយើងទីតែពួកគាត់ពិតជាមានតែតែតបសប្បាយពេកដែរក្នុងការចូល ប រួម ងឆយគេតិចមកស្អាតចា បាទទឹកចិត្តរបស់គុណខ្មែរការប្រាស្រ័យផលយើងសូមជួយមកហើយជួយឲ្យថាបលខ្មែរយើងគឺល្អខ្លាំងមែនទែនអត់របស់យើងគឺគាត់បានលើកស្លាកគ្រប់គ្រងល្អខ្មែរបាទបាទគឺបាទគឺលោកខ្មែរដែលធ្វើពីកម្លាំងស្អាតមែនទែននេះគឺជាបងស្រីស្អាតគាត់ត្រឡប់បាទបានអមនៅក្នុងដើម្បីបាទបង្ហាញពីសកម្មភាពការស្ដាប់ជាជីវករនៅក្នុងស្រុកយើងអានេះសកម្មភាពរបស់គាត់យើងគាត់លេងច្រើនមែនទែនគាត់ជួយមកស្មារតីមើលការតាំងពិព័រណ៍តែសកម្មភាពរបស់យើងកំពុងតែគាត់កំពុងតែទស្សនានៅបាទហើយមើលឃើញអំពីរបស់យើងបាទហើយនេះជីវករយើងកំពុងតែធ្វើការបញ្យល់អំពីការផលិតបាទអត់មែនទេបាទតែក្នុងនេះគាត់និយាយមែនទេមិនពេលបានឃើញតែយ៉ា មួយពីរ តាំងភ្លើងហ៎បងទើលើទៅទាំងអស់ បាទគេ ស្អីអីទៅណា បងជ័យមើលកាមេរ៉ាមួយ បាទមានការចូលរួមជួយទៅជាសម្រាប់ផ្សាយហើយនេះគឺជាម្សៅសម្រាប់ការលាងបាទជាតិគីមីដែលមាននៅក្នុងបបអាហារយើងឡើងបេសិកផ្សេងៗមកតែបងប្អូនចង់ដឹងថាតើផលិតផលនេះល្អប្រើទៅយ៉ាងណាក៏អាចអញ្ជើញមកជាទៅប្រើប្រាស់អស់នេះបាទឃើញថាឥឡូវនេះផលិតផលរបស់ខ្មែរយើងមានច្រើនមែនទែនបងប្អូននៅក្នុងរបស់យើងទាំងគាត់ផងបាទមានម្សៅបន្លែលាងបន្លែតែជានេះបងប្អូនតើម្សៅនោះមានជាតិគីមីយ៉ាងណាហើយយ៉ាងណាក៏អាចយកសាក់យកទៅលាងដើម្បីនឹងសម្អាតគីមីទៅហើយរបស់យើងគឺលឿនអត់វត្តហើយតែការប្រើប្រាស់មួយចំនួនគឺមិនតាមអនឡាញទេហើយយើងមានផលខ្វល់ច្រើនហើយនេះយើងខ្ញុំថានៅផងរបស់យើងល្អល្អយើងខ្លាចហ្នឹងទេ